សូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជម្រាបសួរនិងស្វាគមន៍មកលោកអ្នកនាងមកកាន់ Channel YouTube Emathiti នៅពេលនេះសូមជូននូវព័ត៌មានចាទាក់ទងទៅនឹងតារាសិល្បៈយើងចាព័ត៌មានទី1នេះដែរគឺដាក់ចំណងជើងថាអោកសគុណកញ្ញានិងស្វាមីត្រូវតារាក្នុងហងមាសនាំគ្នារៀបចំជប់លៀងឲ្យយ៉ាងអធិកអធមការពីយប់មិញយ៉ាងតាមការបង្ហោះរូបភាពជាច្រើននៅលើបណ្ដាញសង្គម Facebook របស់សិល្បករសិល្បករនីប្រចាំផលិតកម្មរស្មីហងមាសកាលពីយប់មិញបានបង្ហាញពីសកម្មភាពសប្បាយរីករាយក្នុងពិធីជប់លៀងមួយដែលធ្វើឲ្យប្រិយមិត្តគឺមានការចាប់អារម្មណ៍ខ្លាំងមែនទែនក្នុងការបង្ហោះនោះផងដែរបើតាមគណនីផ្លូវការរបស់តារាចម្រៀងអតីតបេក្ខភាព The Voice Cambodia រដូវកាលទី2កញ្ញាឈិនរតនាបានឲ្យដឹងក្នុងការបង្ហោះនោះថាកម្មវិធីជប់លៀងបងកញ្ញានិងហៀបន្តពីរៀបការរួចសប្បាយខ្លាំងជូនពួកបងធំនិងហៀកាន់តែមានសុភមង្គលលើពីនេះទៅទៀតនោះគេសង្កេតឃើញមានការចូលរួមពីបណ្ដាតារាប្រុសស្រីល្បីជាច្រើនដួងលេចមកក្នុងកម្មវិធីជប់លៀងបន្តពីកម្ពុជាតារាចម្រៀងស្រីអ្នកនាងអោកសុគន្ធកញ្ញារៀបអាពាហ៍ពិពាហ៍រួចការពីពេលថ្មីថ្មីនេះព្រោះថាតាំងពីសុគន្ធកញ្ញារៀបការមកនាងនិងស្វាមីបានទៅក្រេបទៅឃុំនៅក្រៅប្រទេសជិត1ខែទៅតែពេលនេះពួកគេបានមកជួបជុំគ្នានៅក្នុងហងមាសាជាថ្មីហើយក៏ឆ្លៀតរៀបចំពិធីចាឲ្យនាងតែម្ដងទៅចាអញ្ចឹងមើលទៅតាមទស្សនវិជ្ជានេះគឺថាក្រុមការងាររបស់គាត់ចាគឺសប្បាយមែនទែនណាចេះបង្កើតនឹងកម្មវិធីជប់លៀងចាឲ្យចាអ្នកអស្គុណកញ្ញានិងស្វាមីរបស់គាត់ចាក្លាយមកព័ត៌មានជាងមួយទៀតនៅវិញគឺដាក់ចំណងជើងថាសំណាងម្លេះទេដើរលេងឌូបៃម្ដងគូស្នេហ៍ចំច័ន្ទទិញកាបូបនឹងស្បែកជើងប៉ុន្មានគូឲ្យដែលសរុបតម្លៃ120,000 ដុល្លារចំពោះអ្នកនាងចំច័ន្ទ្វ័យត្បិតតែមិនបានប្រឡូកក្នុងសិល្បៈដូចជាប្អូនស្រីរបស់នាងគឺកញ្ញាដេវីខ្វាន់តែអ្នកនាងក៏មានប្រជាប្រិយភាពមិនធម្មតាដែលតែងតែមានមនុស្សជាច្រើនចាប់អារម្មណ៍ជាមួយនឹងជីវិតឯកជននិងរូបសម្រស់ដ៏ស្រស់ស្អាតនិងភាពសិចស៊ីរបស់នាងឆ្លៀតពេលទំនេរពីការងារបន្តិចតារា Facebook រូបនេះក៏ត្រូវបានគូស្នេហ៍ដឹកដៃដល់លេងដល់ទីក្រុងឌូបៃឯណោះដើម្បីលំហែខួរក្បាលពីការហត់នឿយប៉ុន្តែអ្វីដែលកាន់តែពិបាកមិនត្រឹមតែដើរលេងកំសាន្តប៉ុណ្ណោះទេគូស្នេហ៍របស់អ្នកនាងក៏បានជូននាងទៅទិញកាបូបប៉ុន្មានកាបូបនិងស្បែកជើង3គូទៀតផងដែលសរុបជាលុយគឺអស់120,000 ដុល្លារក្នុងនោះនាងបានសរសេរថាអរគុណសម្រាប់ការទិញកាបូបថ្លៃថ្លៃនិង brand កប់កប់ខ្ញុំគ្មានលុយទិញកាបូប brand ទេប៉ុន្តែខ្ញុំមានអ្នកទិញឲ្យទៅវិញពិតជាថ្លៃពិតមែនកាបូប LV 1តម្លៃ13,000 ដុល្លារហើយទិញឡើង2កាបូបស្បែកជើង LV ទុកគ្រាន់ដល់លេងមួយគូគឺមានតម្លៃ1,200 ដុល្លារទិញឲ្យឡើង3គូហើយនៅកាបូបចាស់ពី6,000 ដុល្លារជាច្រើនទៀតសរុបដល់ផ្សារថ្ងៃនេះមិនក្រាម120,000 ដុល្លារគ្រាន់តែកាបូបនិងស្បែកជើងឆ្លៀតថែមលុយទិញឲ្យទៀតចាស់ឆូតវីសាកាតមិនអស់ចិត្តយ៉ាងណាមិញរូបភាពនិងសកម្មភាពដែលគូស្នេហ៍របស់អ្នកនាងបានចំណាយលុយច្រើនសន្ធឹកសន្ធាប់ទិញឲ្យអ្នកនាងបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមានការចំណានយ៉ាងខ្លាំងដែលអ្នកនាងគឺពិតជាមានសំណាងដែលមានគូស្នេហ៍ទិញសុទ្ធតែរបស់ brand នឹងទំនើបឲ្យយ៉ាងដូច្នោះចា៎អញ្ចឹងនេះគូស្នេហ៍របស់គាត់ចា៎ដែលបានដឹកដៃគ្នាទៅលេងឯទីក្រុងឌូបៃហ្នឹងចា៎ឲ្យបានទិញរបស់ឲ្យគឺ brand ហើយតម្លៃហ្នឹងគឺថាកប់កប់តែម្ដងណាចា៎ខ្ទង់ម៉ឺនខ្ទង់ពាន់ដុល្លារចា៎ដែលយ៉ាងធម្មតាហ្នឹងគឺមិនមានលទ្ធភាពនៅក្នុងការទិញនោះទេចា៎ចាអញ្ចឹងឥឡូវនេះដែរយើងបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាដាក់ចំណងជើងថាស្វីតគ្រូពេលវិជ័យរតនាសប្រៃគូកំណត់ភរិយាក្នុងថ្ងៃឡើងផ្ទះថ្មីយ៉ាងមានក្តីសុខចាអញ្ចឹងលោកអ្នកស្គាល់ហើយវិជ័យរតនាគឺថាគាត់បាត់មុខពីសិល្បៈបន្ទាប់ពីគាត់ដល់មានគ្រួសារចាប៉ុន្តែរឿងរ៉ាវរបស់គាត់គឺនៅតែមានចាប្រិយមិត្តជើងជាច្រើនចាប់អារម្មណ៍ក៏ដូចជាតាមដានចឹងជីវិតគ្រួសាររបស់អតីតពិធីករដ៏មានប្រជាប្រិយភាពវិជ័យរតនាបច្ចុប្បន្ននេះគឺកាន់តែមានសុភមង្គលនិងមានក្តីសុខកាន់តែខ្លាំងឡើងគួរឲ្យកត់សម្គាល់ស្របពេលដែលទទួលបានចំណងដៃកូន2នាក់ដ៏គួរឲ្យស្រឡាញ់ជាស្ដែងកាលពីពេលថ្មីៗនេះជាថ្ងៃកំណើតរបស់ភរិយាលោកហើយក្នុងនោះតារាប្រុសរូបនេះមិនភ្លេចដើរតួនាទីជាស្វាមីល្អសប្រៃគូកំណើតជូននាងជាមួយនឹងការធ្វើឡើងយ៉ាងពោពេញដោយក្តីសុខនិងស្នាមញញឹមតែម្ដងក៏ប៉ុន្តែឆ្នាំនេះខុសពីឆ្នាំមុនព្រោះថាលោកបានធ្វើការរៀបចំស្របជាមួយនឹងពិធីឡើងគេហដ្ឋានថ្មីក្រោមការជួបជុំអបអរពីសំណាក់បងប្អូននិងភ្ញៀវកិត្តិយសជាច្រើន
ថែមទាំងធ្វើឲ្យកម្មវិធីមួយនេះកាន់តែមានភាពអធិកអធមនិងសប្បាយរីករាយកាន់តែខ្លាំងឡើងទន្ទឹមនឹងថ្ងៃពិសេសដែលពោពេញដោយស្នាមញញឹមនេះផងដែរគឺបានធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនក៏បានសរសើរដល់គ្រួសារមួយនេះដែលពិតជាមានក្តីសុខនិងមានសុភមង្គលយ៉ាងខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃទោះបីជាមានវ័យកាន់តែច្រើននិងមានកូនពីររួចមកហើយក្តីចា៎ជានេះគឺជារូបភាពកម្រងរូបភាពចាដែលគាត់បានណាត់ធ្វើចាគូកំណើតជូនទៅដល់ប្រពន្ធរបស់គាត់ចាអញ្ចឹងថ្មីបាក់ថ្មីបាក់គឺចាពួកគាត់នឹងគឺមានកូន2បាត់ទៅហើយចាឥឡូវនេះយើងក៏លើកមើលគូស្នេហ៍មួយគូទៀតឯនេះវិញដែលជាតារាសិល្បៈដូចគ្នាចាលោកអ្នកស្គាល់ហើយគឺលោកកៅវិស្នាចាអញ្ចឹងមិននឹកស្មានថាភារកិច្ចរបស់លោកកៅវិស្នានឹងគឺនិយាយពាក្យនេះដាក់ប្តីចាសោះដែលធ្វើឲ្យអ្នកគ្រប់គ្រងនឹងគឺមានការព្យាបាលចាអញ្ចឹងជាពាក្យអ្វីទៅចាចំណងស្នេហ៍ប្រពន្ធប្តីរបស់តារាប្រុសទៅផ្លាស់ត្រណមកែវេស្នារហូតមកទល់ពេលនេះពួកគេទទួលបានកូនប្រុសស្រីចាស់ពីរនាក់គួរឲ្យស្រឡាញ់ចាគឺកូនប្រុសមួយស្រីមួយស្របពេលដែលមជ្ឈដ្ឋានជាច្រើនបានមើលឃើញថាគូស្នេហ៍មួយគូនេះតែងបង្ហាញភាពផ្អែមល្ហែមចំពោះគ្នាទៅវិញទៅមកមិនថាលើបណ្ដាញសង្គមឬខាងក្រៅនោះឡើយប៉ុន្តែអ្វីដែលនឹកស្មានមិនដល់ដែលធ្វើឲ្យមហាជនលួចរណែននោះគណៈពេលដែលលោកកែវិស្នាបានបង្ហាញរូបថតមួយសន្លឹកព្រមទាំងសារខ្លីបញ្ជាក់ពីសកម្មភាពថតត្រៀមចេញបတ်ថ្មីនោះក៏ស្រាប់តែលេចវត្តមានរូបស្រស់របស់លោកចាភរិយារូបស្រស់របស់លោកចូលខមមិនបែបស្រឡាញ់ប្តីខ្លាំងនិងសរសើរថាសង្ហាម្លេះប្តីអ្នកណាគេនឹងគ្រាឃើញភរិយាម្ចាស់បតកុលាពលដីចូលមកសរសើរប្តីពេញមាត់បែបនេះម្ចាស់ករណីឈ្មោះញ៉ាសូឡូក៏ខមមិនបែបអ៊ីនព្រីនផងដែរថាគេឡើងជាស្គាល់អស់ហើយចា៎ចាបានថាពាក្យរបស់គាត់គឺគាត់ចូលទៅខមមិនចានៅក្នុងចារូបថតប្តីរបស់គាត់ដែលបានបង្ហោះហ្នឹងណាចាប្តីយ៉ាងណាគេក៏សង្ហាម្លេះចាតែធ្វើឲ្យមានអ្នកចាប់អារម្មណ៍ទៅលើខមមិនក៏ដូចជាខមមិនតផងដែរចា៎ចា៎អញ្ចឹងសម្រាប់ព័ត៌មានដែលខ្ញុំបានជម្រាបជូនទៅដល់អស់លោកអ្នកនាងក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀត